បងស្រីបន្ទាប់ពីរឿងនេះបានមើលឃើញអារម្មណ៍មកខ្ញុំសួរពីអារម្មណ៍របស់បងមានបានគេបង្ហាញ នៅពេលហ្នឹងបានមើលឃើញចាបាទអុយដល់ខ្ញុំក៏សុំទោសបងប្អូនក្នុងខ្ញុំមិនໃຫយប៉ុណ្ណឹងពួកខ្ញុំអត់ចង់បានលុយគេទេខ្ញុំໃຫយការពិតខ្ញុំໃຫយដល់ថ្មស្រងតែខ្ញុំអត់ចង់បានតែខ្ញុំអត់ដឹងថាមានរឿងធំបែបហ្នឹងកើតឡើងថាបើខ្ញុំទទួលលុយប្រាំងហ្នឹងខ្ញុំនឹងមានរឿងចឹងបែបហ្នឹងកើតឡើងមានការអំបះបែបឡើងចឹងខ្ញុំអត់ដឹងបើខ្ញុំដឹងខ្ញុំអត់ទទួលទេហើយក៏ខ្ញុំអត់ដឹងថាទទួលលុយប្រាំងហ្នឹងមកប៉ះពាល់នឹងប្រទេសជាតិប៉ះពាល់នឹងច្បាប់ខ
miên tụi chúng mở đầu bông pha ôn này nhưng mà tụi tụi tê cho lôi$250 ក៏ថាថ្ងៃច័ន្ទនេះគាត់នឹងបកគល $250 ជូនបងទីឥឡូវលុយ $50 ហ្នឹងបងគិតយ៉ាងម៉េចបាទគាត់ថាលោកទីកងសុំទោសក្មេងស្រីផងហើយបាទគាត់ថាលោកទីកងសុំទោសក្មេងស្រីក៏ដូចជាឪពុកម្ដាយ